អីសំខាន់ខ្ញុំថាមកមកជួយអ្នកមីងអីសំខាន់នេះអ្នកមីងឲ្យអាវ៉ាន់ខ្ញុំយកទៅវិញនេះ អរគុណលោកជំទាវណាស់បានចុះមកដល់ទីតាំងកន្លែងខ្ញុំហ្នឹងខ្ញុំសប្បាយចិត្តណាស់ អរគុណច្រើនអ្នកមីងគេឲ្យអំណោយយើងទៅវិញនេះបានមន់មួយ បីក្បាល អូខាន់អ្នកមីងទុកញ៉ាំមួយកូនណាឲ្យខ្ញុំធ្វើអីអេច្រើនណាស់អ្នកមីងមិនធម្មតាណាចានេះរបស់ចម្លែកចាអើសាច់ក្រកចាសាច់ក្រកសាច់ផាត់របស់ចម្លែកហើយយើងស្ពាយមន់ស្រែទៅវិញនេះរបស់ឆ្ងាញ់ណាអឺរបស់អ្នកស្រុកអ្នកភូមិគាត់ញ៉ាំរាល់ថ្ងៃប៉ុន្តែរបស់យើងរបស់ថ្មីអញ្ចឹងរបស់កម្រទៅឆ្ងាញ់វិញតែខ្ញុំនិយាយមែនណាមកអត់បានជួយអីហើយស្ពាយមន់ទៅវិញចាមន់ទៅវិញ4ទៀត តាមបានទៅខំតបាយមកដល់ទីតាំងកន្លែងមកនេះ ដូចអស់ចិត្តទេស្ពាយម្ដងមន់4ជួយអីញ៉ាំតាក់តងទៅនេះណាចាអូយមាននំញ៉ាំទៀតណាលេងប្អូនប៉ុន្តែមិនទាន់យកអវ៉ាន់មកលេងទេគេទទួលវិញណាដល់ផ្ទះសិស្សកា ទេមិនដឹងចឹងណា អីឆ្ងាញ់ណាស់អ្នកមីងចា បានបី អូស្គាល់ស្គាល់ខ្ញុំគ្រប់គ្នាខ្ញុំប៉ែនតែក្មេងអញ្ចឹងអត់ដឹងមិនឥឡូវសួរអ៊ំពូមីងទាំងអស់ចា មកជួយអង្គុយអានោះគាត់មេឃវិញ អូខ្ញុំរកតាមផ្លូវទិញមន់អីគាត់អីតាព្រោះអីឮថាអត់សូវមានអីញ៉ាំហ្មងដល់ពេលអញ្ចឹងឥឡូវគេឲ្យអំណោយយើងទៅវិញនេះបានមន់មួយ បីក្បាល អូ មាត់បីក្បាលហើយហូបហើយអាស្ងោមួយអាមួយស្ងោដាក់ពីលើដែរ អូយគេច្រើនម៉េចហើយសំខាន់ពងច្រកទៀតអ មុនខំខំយកទៅផ្ទះទៀត ច្រក ឡានទៅអស់ទេឡាន ខ្ញុំកំពុងថារកទិញអីមកតាមផ្លូវនោះវាអត់ឃើញរកទិញមន់រកទិញអីថាឲ្យអូនញ៉ាំគឺឮតែថាគ្នាញ៉ាំពងទាពងមន់មួយទឹកស្អ៊ីវហ្នឹង មកនៅមកនៅញ៉ាំចឹងវាបានធ្វើអីហូបខាតព្រោះមកមកវាដល់មកហើយ អ ទៀកដាក់ផ្លូវយកមកស្ងោផ្ទះ អូ មកស្ងោហើយ ដោយសារម៉ែអត់ដៅអញ្ចឹងក្រៀមក្រក្រៀមក្រចេះតែញ៉ាំទៅហើយហើយឥឡូវសំខាន់នេះគាត់ឲ្យមន់ប្រុសមួយមន់ស្ងោ ឆៅនឹងបីលុយទៀវ បីងាប់ហ្មងអឺងាប់បីមីងមកទិញមកណាច្រើនមកអីសំខាន់ខ្ញុំថាមកមកជួយអ្នកមីងអីសំខាន់នេះអ្នកមីងឲ្យអាវ៉ាន់ខ្ញុំយកទៅវិញនេះ អរគុណលោកជំទាវណាស់បានចុះមកដល់ទីតាំងកន្លែងខ្ញុំហ្នឹងខ្ញុំសប្បាយចិត្តណាស់ អរគុណច្រើនអ្នកមីងខាន់អ្នកមីងទុកញ៉ាំមួយកូនណាឲ្យខ្ញុំធ្វើអីអេច្រើនណាស់អ្នកមីងមិនធម្មតាណាមន់3ណោះ ស្ងោហើយយកទៅហូបដាក់តាមផ្លូវទៅហ្នឹង អើ ស្ងោ ហូបឆៅ អណាអាណាអាស្ងោណា នេះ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 អាស្ងោនេះនៅក្តៅតាអ្នកមីងនេះមន់ស្រែអ្នកមីងហ៎ ស្រែទាំងអស់ អូយមន់ស្រែនំទៀតណបុគ្គលិកអាញ៉ាំអាបុគ្គលិកញ៉ាំសាលើសគីឡូអាមួយមួយឥឡូវប្រសក់គីឡូអស់ហើយហើយបងប្អូនណានេះមន់ធម្មជាតិសំខាន់4មន់ណាសម្រាប់ទាំងអង្គ3ឆៅឆ្អិន1 4 4ណាមើលមុខអ្នកញ៉ាំមន់ណានេះ មើលមួយខែទៀតមកទៀត ខែទៀតមកកាគូនពីរខែទៀតមកមិន ហើយចុះមកមកតែខ្ញុំមិនបានទេអត់ទេ នេះឲ្យស្រែយើងគេស្រែគេហូបហូបហើយគេហូបទៅមន់ស្រែហើយនៅហ្នឹង អូចានេះរបស់ចម្លែក ចា អើសាច់ក្រក បានហូបហ្នឹង អាសាច់ក្រកសាច់ផាត់របស់ចម្លែកអើរបស់ចម្លែក តែបានហូបហ្នឹងហើយ ហើយយើងស្ពាយមន់ស្រែទៅវិញនេះរបស់ឆ្ងាញ់ណាអឺរបស់អ្នកស្រុកអ្នកភូមិគាត់ញ៉ាំរាល់ថ្ងៃប៉ុន្តែរបស់យើងរបស់ថ្មីអញ្ចឹងរបស់កម្រទៅឆ្ងាញ់វិញតែខ្ញុំនិយាយមែនណាមកអត់បានជួយអីហើយស្ពាយមន់ទៅវិញចា មន់ទៅវិញ4ទៀត ទៅតាមទៅបានទៅ សុំតទូមកដល់ទីតាំងកន្លែង បងមកនេះលាក់បង ដល់បងពេលវេលាហើយទាំងអស់មក ចា វេលា ដើម្បីមក អីទេមកលើកទឹកចិត្តអូនឃើញខំប្រឹងរៀនហើយបើមានការអីទៅភ្នំពេញអាចទេទៅលេខទូរស័ព្ទគាត់បានខៃលោតកាយពួកខ្ញុំជួយអីបន្ថែមណាហេងហើយតាមធម្មតាក្មេងនៅម្នាក់ឯងអត់បានទេ វាទៅរៀនឆ្លាតចិត្តណាចិត្តឲ្យទៅរៀនអត់មានអីអស់លុយទេវាប្រកែលេខមួយឆ្លាតចិត្ត អាដូចអស់ចិត្តទេស្ពាយម្ដងមន់4ជួយអីញ៉ាំតាក់តងទៅនេះណាឥឡូវខ្ញុំចេញតណែទៅភ័យវែងជួបសិស្សបកាយរាល់ខ្ញុំចោះតាមខេត្តឬមួយក៏ធ្វើការប្រចាំថ្ងៃអីគឺខ្ញុំអត់ភ្លេចទេជាមួយនឹងហាមប៉ុនស៊ីបែប៉ារីព្រោះអីមានតែហាមប៉ុននេះបានធ្វើឲ្យខ្ញុំសុខភាពល្អដល់រាល់ថ្ងៃដូចជាអ្នកដែលគាត់ស្គាល់ខ្ញុំពីមុនណាមុនដែលខ្ញុំប្រើអាហារប៉ុន3ឆ្នាំមុនណាគាត់ដឹងហើយថាខ្ញុំដើរអត់សូវបានទេព្រោះខ្ញុំខ្សោយអត់ដើរវាឆាប់ហត់ប្រហែលជា10ជំហាន5 10ជំហាននេះគឺរកកន្លែងអង្គុយហើយឡើងកម្មចរាតែ2 3កម្មគឺតំហក់ហ្មងអញ្ចឹងអ្នកដែលគាត់មានបញ្ហាខ្សោយដូចខ្ញុំខ្សោយអត់សូវមានកម្លាំងកាហាយវិលមុខជាក្បាលជាពិសេសអ្នកដែលគាត់កោះខ្យល់ជាប្រចាំធីងធងពុលឡានវិលមុខឬមួយក៏ stress គេញលក់បញ្ហាកាពះពោះវៀនចុកខ្យល់លមូកុហកកាហាយរលាកកាពះរលាកពោះវៀនរ៉ាំរ៉ៃ10 20 30ឆ្នាំជួយបានល្អខ្លាំងមែនតើព្រោះអីអាហារប៉ុនស៊ីបែប៉ារីនេះវាសម្បូរត្រាជាតិដែកវីតាមីនប៉ូតាស្យូមកាល់ស្យូមសូដ្យូមអញ្ចឹងវាបំពេញសរីរាង្គពុកម៉ែបងប្អូនឲ្យរឹងមាំប្រឆាំងនឹងជំងឺសូម្បីតែការរលាករលាកកាពះពោះវៀនអីក៏ជួយដែរហើយជួយផ្សះការរលាកទៀតមេរោគក្នុងកាពះពោះវៀនអីគឺអែមខ្លាំងមែនតើហើយសម្រាប់អ្នកដែលគាត់មានបញ្ហាធ្ងន់ធ្ងរទៅដល់ឬដងបាតឬដងបាតចេញឈាមបញ្ហារោគស្ត្រីលេខ1តែម្ដងមិនថារាំងរដូវរដូវមកមិនទៀងទាត់ឈឺពោះពេលមករដូវធ្លាក់សស្បូនលាន់លមាស់ធំក្លិនដាក់ស៊ីបែប៉ារីគឺដកបេះតែម្ដងហើយបញ្ហាដុំគិះគិះខ្លាញ់គិះទឹកដុំសាច់ដែលវាអត់ទាន់ឈានចូលជំងឺមហារីករលាយម្ដងតិចម្ដងស៊ីបែប៉ារីគឺជួយច្រើនព្រោះអីជាប្រភេទ super food មួយដែលល្អបំផុតនៅលើពិភពលោកដែលគេនិយមប្រើវាជួយកាត់បន្ថយជាតិខ្លាញ់ជាអាស៊ីតជួយដោះស្រាយបញ្ហាទឹកនោមផ្អែមលើសឈាមហើយនិងបញ្ហាស្រាក់ដៃស្រាក់ជើងបានលេខ1ពុកម៉ែបងប្អូនដឹងហើយថាស៊ីបែប៉ារីជាផលិតផលសុទ្ធផលិតនៅប្រទេសបារាំងហើយក៏យើងមានចរាចរណ៍លក់នៅក្នុងប្រទេសបារាំងដែរក៏ខ្ញុំធ្លាប់ធ្វើការ live នៅក្នុង pharmacy ដែលលក់ស៊ីបែប៉ារីនៅក្នុងប្រទេសបារាំងហើយធ្លាប់ធ្វើការ live ចេញពីកន្លែងផលិតនៅទូលូក្រីសប្រទេសបារាំងចឹងពុកម៉ែបងប្អូនអាចជឿជាក់បានថាស៊ីបែប៉ារីពិតជាផលិតនៅប្រទេសបារាំងពិតពិតធានាហ្មងប្រើទៅគឺគុណភាពខ្ពស់មែនតើហើយពុកម៉ែបងប្អូនអាចទិញតាមតំណាងចែកចាយដែលគាត់បានលើកផ្លាកស្តង់ដារហើយតំណាងចែកចាយដែលគាត់មានបញ្ញាបត្របត្រឬមួយក៏ pharmacy 3000សាខាដែលនៅជិតផ្ទះពុកម៉ែបងប្អូនអ្នកសត្វដ្ឋានគាត់អត់ងាយទទួលអាហារប៉នឬមួយក៏ទទួលអីដែលអត់មានច្បាប់ទម្លាប់អីអញ្ចឹងពុកម៉ែបងប្អូនអាចជឿជាក់បានហើយសំខាន់ណាស់អាងយើងមាន promotion ជាងមួយកំប៉ុង38ប្រចាំនៅ32 free ស្លឹកឆ្នោតមួយស្លឹកកំប៉ុងទូចនេះចំណុះ60គ្រាប់ប្រើបានពីកន្លះខែទៅមួយខែតម្លៃពេញ23បញ្ចុះសល់ត្រឹមតែ18ដុល្លារតែប៉ុណ្ណោះកំប៉ុងទូច2កំប៉ុងបានស្មើកំប៉ុងធំមួយកំប៉ុងអញ្ចឹងកំប៉ុងទូចបញ្ចុះឲ្យសល់18គុណ2ពី36ប៉ុន្តែកំប៉ុងធំបញ្ចុះឲ្យសល់ត្រឹមតែ32ដុល្លារតែប៉ុណ្ណោះ free ស្លឹកឆ្នោតមួយទៀតដែលមានកន្លងកោះដល់តែ2ក្រាមត្រូវទាំងពីរបើកលុយទាំងពីរហើយរង្វាន់ធំទៅដល់10លានរៀលរង្វាន់ស្របទៅដល់1200លានគឺច្រើនខ្លាំងមែនតើហើយបើជាវ3កំប៉ុងរឹតតែចំណេញប្រើបានពី3ខែទៅដល់កន្លះឆ្នាំថ្លៃពេញ114បញ្ចុះសល់ត្រឹមតែ90ហើយ free ស្លឹកឆ្នោត3ស្លឹកដែលមានកន្លងកោះដល់ទៅ6កន្លងអញ្ចឹងកុំភ្លេចសាកទាំងអស់គ្នាបើសិនជាចង់បានសុខភាពល្អចង់បានសម្រស់ស្រស់ស្អាតហើយនឹងត្រូវរង្វាន់កុំភ្លេចសាកទាំងអស់គ្នាចាអរគុណ។